ជ័យអើយជ័យតើមានចាញ់អសនេះបាច់មកដល់មកដល់មកចូលជាមកដាក់អំបិលតិចជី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 លោកមើលណៃអើបាញ់បាញ់ជិះមកតាមកន្លែងបាញ់ដល់ដល់ដល់មកពីដល់មកដល់វាចូលបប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 ាទបាទយ៉ាថោរទៅបាទទៅអាយ